ស្វាយើងចូលមកកាន់ព្រះអង្គនៅថ្ងៃនេះសារភាពបងព្រះអង្គថាយើងត្រូវការព្រះអង្គจำเรียงชมเชียร์เลิฟไปจังหวะแบบ